ជាជំរងចម្ការរបស់ក្រុមហ៊ុន CIC ក្នុងនោះអ្នកអាគួយមិញលីស្នើឲ្យសមាជិកនំមេខ្លងមកកាត់ទុបអ្នកអាគួយមិញលីស្នើឲ្យសមាជិកចាត់វិធានការនិងបើកការស៊ើបអង្កេតលើករណីជំរងចម្ការ របបក្រុមហ៊ុន CIC នឹងស្នើឲ្យចាប់ជនឆោបោកយកមកកាត់ទោសតាមផ្លូវច្បាប់បើមិនដូច្នោះទេករណីនេះនឹងបង្កឲ្យកាន់តែមានភាពច្របូកច្របល់នៅក្នុងសង្គមដែលអាចឈានទៅរកការបំផ្លិចបំផ្លាញនៅសក្តានុពលផ្នែកមីក្រូនិងប្រព័ន្ធម៉ាក្រូសេដ្ឋកិច្ចជាពិសេសអាចធ្វើឲ្យប្រសិទ្ធភាពបាត់បង់ជំនឿលើប្រព័ន្ធយុត្តិធម៌នៅកម្ពុជាតែម្ដងបាទតទៅនេះក្រុមការងារ Cambodia News លំអិតរឿងនេះដោយតទៅ ញ៉ាគូចមេលីស្ថាបនិកប្រធានក្រុមប្រឹក្សាពិភาลនិងជានាយកប្រតិបត្តិក្រុមហ៊ុនមេលីជ័យគូច Execution ស្នើឲ្យអាញាធិបតេមានសមាជិកបើកការស៊ើបអង្កេតលើភាពចម្រូងចម្រាស់របស់ក្រុមហ៊ុន Cambodia Investor Capital ហៅកាត់ថា CIC និងស្នើឲ្យចាប់បុគ្គលមួយចំនួនដែលត្រូវបានគេចោទប្រកាន់ថាបានឆបោកបោកលុយប្រជាជនរាប់សិបលានដុល្លារមកកាត់ទោសតាមផ្លូវច្បាប់ក្រោយនេះអង្គញាសង្កេតឃើញថា ជនឈឺបោកទាំងនោះនៅតែមានសេរីភាពនិងកំពុងរស់នៅក្នុងជីវិតដ៏លយឆាយនិងពោពេញដោយសេចក្តីសុខសម្រាប់អ្នកជំនាញនោះនេះសមាគមត្រូវតែមានការស៊ើបអង្កេតលលើរឿងនេះមិនគួរមើលរំលងជាដាច់ខាតពលគឺសំណុំរឿងព្រមមិនតាន់ត្រូវតែចាប់ផ្តើមស៊ើបអង្កេត នឹងដោយបោកចំហផងដែរពីព្រោះថាប្រាក់របលៀនដុល្លារត្រូវបានបាត់បង់ហើយគ្រោះសារនឹងជីវិតមនុស្សជាច្រើនអ្នកត្រូវបានរងផលប៉ះពាល់នឹងការឈឺចាប់ដោយសារការក្លែងបន្លំដោយសាររោគស៊ីវិនិយោគនៅក្រុមហ៊ុន CICPLC នេះຕົວយ៉ាងប្រជាជនស្លូតត្រង់ជាច្រើនកំពុងរងទុកវេទនាខូចចិត្តនិងទទួលរងនូវផលអវិជ្ជមានដោយសារតែគម្រោងគេចបន្លំស្រដៀងគ្នានឹងផូនស៊ីដែលកំពុងតែកើតមាននៅក្នុងប្រទេសកម្ពុជា អ្នកអគ្គញាគួយមេងលីបានបន្តថានាប្រទេសកម្ពុជាមិនត្រូវការបណ្ដោយឲ្យមានករណីបែបនេះកើតឡើងនិងមិនអាចបន្តរស់នៅក្រោមការបំពល់បរិយាកាសសង្គមនិងភាពមិនប្រក្រតីណានានៃបរិស្ថានសង្គមបែបនេះទៀតឡើយពលគឺប្រសិនបាននៅតែបន្តបែបនេះនោះប្រជាជនកម្ពុជានឹងបន្តរងនៅភាពអយុត្តិធម៌និងគ្មានសន្តិភាពក្នុងផ្លូវចិត្តនោះទេទន្ទឹមនេះអ្នកអគ្គញាក៏បានសង្កត់ធ្ងន់ដែរថា ប្រស្នប៉ារឿងនេះនៅតែបន្តកកើតមានហើយអ ுக ្រិតតជនមិនត្រូវបាននាំយកមកកាត់ទោសតាមផ្លូវច្បាប់ទេនោះវានឹងបង្កឲ្យកាន់តែមានភាពច្របូកច្របល់នៅក្នុងសង្គមដែលនាំឲ្យឈានទៅរកការបំផ្លិចបំផ្លាញនៅសក្តានុពលផ្នែកមីក្រូនិងប្រព័ន្ធម៉ាក្រូសេដ្ឋកិច្ចរបស់កម្ពុជាទាំងមូលផងដែរមិនតែប៉ុណ្ណោះ ប្រជាជនបាតុករជនបោកប្រាស់មានឱកាសអំភ្លេចបំផ្លាញប្រជាធិបតេយ្យនិងសេដ្ឋកិច្ចនោះប្រទេសកម្ពុជានិងរងការខូចខាតយ៉ាងធំធេងពេខាងមុខជាមួយគ្នានេះអ្នកអគ្គនាយកគូជមីលីបានអះអាងដែលថាប្រជាជនបាតុករជននៅតែបន្តរស់នៅដោយសេរីភាពបែបនេះដោយគ្មានចំណាត់ការណាមួយនោះទំនុកចិត្តនឹងត្រូវបាត់បង់ទាំងក្នុងជាតិនិងអន្តរជាតិហើយការវិនិយោគផ្ទាល់ពីបរទេសចូលមកកម្ពុជានឹងរិតតែរងផលប៉ះពាល់កាន់តែខ្លាំងផងដែរទន្ទឹមនេះ នឹងធ្វើឲ្យប្រជាជនបាត់បង់នៅជំនឿចិត្តទៅលើប្រព័ន្ធយុតិធធនឹងទំនុកចិត្តទៅលើសមត្ថភាពដឹកនាំបរដ្ឋាភិបាលក្នុងការដោះស្រាយជាមួយនឹងភាពអយុត្តិធម៌ដែលបង្កឡើងដោយសេរីពីសំណាក់ជនបោកប្រាស់មួយក្រុមតូចនៅក្នុងសង្គមអ្នកអកញាគួយមីនលីក៏បានលើកទឹកចិត្តឲ្យជនរងគ្រោះទាំងអស់ចូលជួយរួមទាំងអស់គ្នានឹងสนับสนุนឲ្យសមត្ថកិច្ចចាត់វិធានការនិងបើកការស៊ើបអង្កេតលើរឿងនេះ ដោយមិនយកយល់ថាមេខ្លងរុកស៊ីបោកប្រាស់នេះមានខ្សែឬខ្លាំងប៉ុណ្ណានោះទេហើយសូមឲ្យស្មតិកិច្ចโรคយុទ្ធតិធធោះជួនប្រជាពលរដ្ឋរាប់សាប់សែននាក់មុនពេលដែលបាត់ល្មើសនេះរីករាលដាក៏ក្រោកពេញផ្ទៃប្រទេសគួរបញ្ជាក់ថាក្រុមហ៊ុន Cambodia Investor Capital PLC គឺជាក្រុមហ៊ុនដែលទទួលបានអញ្ញាតបានក្រុមហ៊ុនគ្រប់គ្រងមូលនិធិពីរដ្ឋយន្តការមូលបັດកម្ពុជា